ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតដល់ប្រមកវិញហើយដល់ប្រដល់ប្រុសមានរបស់រីកាប្រាប់ដល់ស្រីទៅបត់ណែអ្នកប្រុសមករបស់ធនអាថ្នាក់នេះមានតែតាមគ្រូពេទ្យមកហើយណាអ្នកប្រុសរបស់ខ្ញុំតាមបិទុយដល់ធំមានរបស់អ្នកស្រីតែទៅព្យាបាលឲ្យហើយមិនឲ្យដល់ក្រៅចូលទេណាអានណាអ្នកស្រីអ្នកស្រីអីសាន អាយម៉ៃមើលបន្តិចមកហេតុអីរបួសធ្ងន់ដល់ថ្នាក់នេះអីសានមិនអីទេអ្នកម៉ែកូនល្ងងអីសាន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 ណែគួរតែតាមប៉ែតដែរទេហើយនឹងកុំចេះបានទេអ្នកស្រីហាងចូលជួបនេះនាងអេអ្នកប្រមោអ្នកស្រីមកជាជេនចិនសឹកអ្នកប្រុសខ្ញុំទៅទីនេះអ្នកប្រុសមើលថែបាត់ល្អមើលថែពូឈីឲ្យបាត់ល្អប៉ុន្តែបាទអ្នកប្រុសមកឆាប់សម្រាកសិនតើខ្ញុំរំខានអ្នកប្រុសទៀតទេអ្នកប្រុសផ្ដាំឲ្យខ្ញុំមើលថែរនាងឲ្យបានល្អខ្ញុំត្រៀមកន្លែងមួយសម្រាប់នាងរួចទៅហើយមកនេះមកសុំជើញណែនេះជាបន្ទប់ណាក់អូអេណែឆាប់មកធ្វើភ្លាមអញធ្វើអីហ្នឹងអ្នកប្រុសមកឲ្យអញមើលថែខ្ញុំឲ្យបានល្អបើនាងមិនទៅយកចានគោមទេអ្នកប្រុសមិននឹងអញមានរបួសបានទៅនៅចាំក្នុងនោះដល់ស្កាត់ទៅចុះអញខ្លាំងណាស់ខ្ញុំជាប្រនាង
បាទអញមិនដោះលែងខ្ញុំទេខ្ញុំនឹងដាក់តអញឲ្យធ្វើជាអ្នកសំទានអូយនាងជាប្រនាងឬអត់មិនទាន់ដឹងដល់ឡើយទេទោះជានាងជាប្រនាងតើមានដំណើរខ្លះដែលមិនដឹងចរិតរបស់ព្រះបុត្រាបាទសិនជានាងទៅដំណាក់ព្រះអង្គម្ចាស់គឺគេសម្លាប់នឹងចោលហើយរឿងបែបនេះផងឯងតែប្រមកមិនឆ្លាប់និយាយបែបនេះទេអញ្ចឹងខ្ញុំមិនទទួលស្គាល់ឪពុកម្នាក់នេះទេឆាប់ដោះលែងខ្ញុំចេញទៅឆាប់ឡើងបន្តិចទៀតមេក៏គិតថាចូលប្រាប់នេះចុះណាតម្រុំតនាងបានជួបនឹងព្រះអង្គម្ចាស់នាងគួរតែសង្កប់នៅក្នុងនេះដោយស្ងាត់ទៅចុះណែណែឆាប់ណែខ្ញុំចេញទៅឆាប់ណែខ្ញុំចេញទៅហើយដំបងគិតថាទទួលស្គាល់ឪពុកម្នាក់នេះបាទជារករឿងដាក់ខ្លួនមកតែព្រះបត្រាគូនធំនេះមិនមែនជាមនុស្សល្អអីទេហេតុអីក៏រិះសែងខ្ញុំសោយបែបនេះណែប្រមាណនេះហើយវិញហុយប្រមាណនេះហើយមានដឹងដែរទេនឹង7 8នាក់ហើយស្មោះមកដល់សោះថាបុត្រីរបស់ព្រះម្ចាស់ទី7មានច្រើនដំឡឹងមូលគេចោះនោះប្រច័នបែបនេះមានប្រពន្ធចង់ប្រមាណអ្នកមានទទួលខុសអីទៅមែនទេអូយអូយសុំប្រាប់បត្រាអានេះអាស៊ីដំបងត្រូវគេមកវិញជាមួយយើងយើងបារម្ភខ្លាចហានជាម្នាក់នោះទប់ទល់មិនឈ្នះទេពយើងទុកឲ្យគេណែជួយជាឆ្នាំប្រជាបិតយកទៅថ្វាយព្រះបិតាទេអេព្រះបិតានៅពេលដែលព្រះបិតាស្រាញ់ស៊ីវ្វីហើយបានជាទ្រង់មិនហាមឃាត់បុត្រដឹងថាព្រះបិតាមិនសប្បាយចិត្តពន្តែទ្រង់ស្អាតដូចជាព្រិលធ្លាពន្តែបែរជាត្រូវស្លាប់យ៉ាងវេទនាជាកំហុសរបស់បុត្របុត្រមិនគួរអាណិតក្មេងសុំទាននោះទេថែមទាំងការពារគេទីនប៉ុន្តែសុំព្រះមាតាទុព្រទីបុត្រមិនឲ្យគេចូលដំណាក់ព្រះអង្គនោះទេព្រះបត្រាព្រះបិតាសោយអសុទ្ធហរណិញសោយរួចហើយមួយត្រកូលបញ្ជូនមកប្រមាណនេះពេលនេះគួរតែបញ្ជូនមក7 8នាក់ហើយមនុស្សពួកនេះគឺចង់ចុកចិត្តព្រះអង្គម្ចាស់គ្រាន់តែអាយុប្រហែលនឹងមុខមាត់ស្រីគ្នាតែប៉ុណ្ណោះដោយខ្លាចព្រះអង្គម្ចាស់សេហ្វេស្លាប់ជាង10ឆ្នាំអ្នកណាក៏មិនដឹងថាក្មេងនោះមានមុខមាត់យ៉ាងម៉េចពួកគេប្រកាសជ្រៀតឱកាសនេះត្រកូលមើលបញ្ជូនមនុស្សមកហើយនៅមកចាំមិនខានគេដឹងខ្លួនហើយណៃដែលប្រុសរបស់ខ្ញុំហ៎ព្រោះទៅជួយនាងទៅមានរបួសបន្ទាប់មកក៏ត្រូវផ្លែដៅនោះកម្ដៅបន្ទាន់ស្រកចុះនៅឡើយទេដឹកដែរទេចាំហេតុអីមិនទៅតាមគ្រូប៉ែនបារម្ភពីតែប្រុសហើយបែនទេដែលប្រុសរបស់ខ្ញុំប្របាត់ថ្ងៃនេះគឺថាខ្ញុំអ្នកស្រីគឺជាអ្នកមើលថែដល់ផ្ទាល់ខ្ញុំសូមប្រមាណនេះក៏ហើយណាបាទប្រុសខ្ញុំទ្រាំមិនបានទៅជប់នេះទេខ្ញុំនឹងសម្លាប់នាងចោលហើយយោរបស់អញជ្រុះហើយ
យកទៅស៊ីខ្លួនឯងតែប្រាប់នេះចុះនេះកំពុងតែបង្កបញ្ហាខ្លួនឯងនេះកំពុងតែបង្កបញ្ហាប្រយ័ត្នខ្លួនឲ្យល្អទៅមិនស៊ីក៏ឲ្យទៅឡោះដៃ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 លោកកលែងឃ្លានហើយហើយគ្រាន់តែប៉ុណ្ណឹងមិននឹងឆ្អែតបានតែពូជេពូទី9ពូទី9ពូតាមកពីណាខ្ញុំតាមរកពូយូរហើយពូតរអាហាឲ្យឯងនេះជាថ្ងៃកំដៅរបស់ឯងពូទី9មិននឹងអាចបណ្ដោយឲ្យឯងឃ្លានបានទៅនំប៉ាងមែនទេល្អណាស់ពូទី9ខ្ញុំនឹកពូខ្លាំងណាស់ពូទី9ខ្ញុំក៏ថាមិនបានជួបពូទៀតនោះទេក្មេងល្ងងអើយពូទី9មិនទៅណាបានទៅកុំយំអីមិនអីទេពូទី9ពូទី9ពូទី9ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែ KPP CTV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតពូជីហូបនៅប៉ៅឆ្អែតដែរទេមិននឹងឆ្អែតទេបាក់កាពះខ្ញុំធម្មតាថ្នាក់នេះចូលសាប់មែនទេហើយពូទី9បាសិនជារបស់មួយនេះគឺជារបស់តឹបនោះច្បាស់ជាល្អហើយនឹងខ្លាញ់តែជាផ្លូវមួនចង់ហប់ប្រមាណក៏បានដែរគួរឲ្យស្ដាយពេលនេះខ្ញុំឃើញតែឆ្នាំក៏នឹកដល់វាបន្ទប់ដាក់អស់នេះក៏ចាញ់តែមិនបានហាអាយ៉ាសំតោះកូនកណ្ដាលតូចមកខ្ញុំមិនហប់ឯងខ្ញុំច្បាស់ជាឃ្លានគាត់ឲ្យស្ដាយក្នុងនេះគ្មានខ្ទះមិនដូច្នេះចុកឯងដាក់ចុកខ្ទះរួចប្រើភ្លើងមកបំពងហៅថាបំពងកណ្ដាលពេលនេះមានតែស៊ីឯងទាំងរស់ហើយចង់ហូបភ្លើងមិនមែនដែរទេខ្ម
ជួយបាក់ទ្វារអញតិចមកមានខ្មោចជប់ស្រេចទៀតទេទីនេះអត់មានមនុស្សទេខ្ញុំឲ្យផ្លែមន្តនីមនាងចង់ហូបរបស់នោះខ្ញុំហូបផ្លែមន្តខ្ញុំហូបផ្លែមន្តខ្ញុំហូបផ្លែមន្តនេះមិនខ្លាចផ្លើមន់មានថ្នាំពុលទេយ៉ាងណាក៏ល្អជាងខ្មៅឃ្លានស្លាប់ណាយ៉ាងណាខ្ញុំជឿថាលោកមិនមែនជាមនុស្សចង់សម្លាប់ខ្ញុំទេបាត់ចង់សម្លាប់ខ្ញុំនោះពេលនេះខ្ញុំស្លាប់បាត់ទៅហើយពីមុននេះជឿចិត្តស៊ីកណ្ដុលមានកណ្ដុលឲ្យហប់តុកតាសំណាំងណាហើយមានពេលខ្លះខ្ញុំនឹងពូទី9គ្មានបាយហូបបីថ្ងៃឯណោះស្ទើរតែយកដីធ្វើជាបាយហូបហើយលោកមិនធ្លាប់ឃើញមនុស្សហូបដីទេហូបមួយថ្ងៃដូចជាឆ្អែតពោះ10ថ្ងៃលោកដឹងទេមនុស្សល្អល្អគេស្លាប់យ៉ាងម៉េចគេសំណាំងល្អណាស់តែខ្ញុំមិនដឹងថាពូទី9បានប្រាក់មកពីណាច្រើនខ្លាំងណាស់ទិញអាហារថ្លៃថ្លៃតើខ្ញុំអាចគ្របបន្តបានខ្ញុំដឹងថាលោកមករកខ្ញុំដល់ទីនេះព្រោះតែរឿងកូនស្រីរបស់ព្រះអង្គម្ចាស់ទី7សំខាន់ទេមិនដូច្នេះខ្ញុំដឹកមិនចេញឡើយថាលោកមកចាប់អារម្មណ៍អីលើខ្ញុំនោះបើខ្ញុំប្រាប់ថាខ្ញុំសម្លាប់នាងខ្លាចដែរទីនោះជីវិតគ្មានតម្លៃមានអ្វីគួរឲ្យខ្លាចតារឿងដាស់សន្យានឹងពូទី9មិនតាន់បានធ្វើមានអារម្មណ៍ថាមិនសំណុកចិត្តក៏សំខាន់ចំពោះនាងខ្លាំងដល់ម្លឹងនាងធ្លាប់គិតដែរទីបើមិនព្រោះតានាងជាព្រះនាងម្ចាស់ប្រើជីវិតសុខសប្បាយរហូតមិនត្រូវគេធ្វើបាបនាងក៏មិនបានធ្វើជាក្មេងកំប្រីសុំទានដែរសុំទានខុសមែនទេខ្ញុំគ្រាន់តែដឹងថាពូទី9ល្អចំពោះខ្ញុំណាមានរបស់ឆ្ងាញ់ឆ្ងាញ់គាត់ច្បាស់ជាឲ្យខ្ញុំមិនគេឆ្នាំណាមានប្រើធ្លាក់បើគាត់មិនឲ្យខ្ញុំជាប់ខ្ញុំច្បាស់ជារងាស្លាប់នៅកថាត្រកូលលេងទទួលខ្ញុំធ្វើជាកូនត្រកូលមកបញ្ជូនខ្ញុំទៅឲ្យសាច់ញាតិពួកគេបានគិតច្បាស់លាស់នៅកថារឿងគ្មានប្រយោជន៍ម្នាក់ម្នាក់សុទ្ធតែធ្វើមិនទេឬមួយក៏ពូទី9មិនចង់យកប្រយោជន៍ពីនាងគាត់រកប្រយោជន៍ស្អីពូទី9គ្រាន់តែជាអ្នកសំទានគាត់យកជីវិតមកការពារខ្ញុំចិញ្ចឹមមើលថែខ្ញុំគាត់នឹងខ្ញុំប្រាជីវិតរួមគ្នាយូរហើយឬមួយរឿងប៉ុណ្ណឹងខ្ញុំមិនមិនដឹងទេអេកំអល់តើអីខ្ញុំទំនេរណាស់និយាយគ្នាលេងសិនមកណែមិននិយាយក៏បានដែរខ្ញុំឆាប់និយាយក៏បានជួយយកផ្លូវមន់ឲ្យបន្តិចទៀតបានទេអេគ្មានផ្លូវមន់ក៏បានដែរឲ្យតែក្បាលត្រីពីរមកបានហើយអ
ជាអ្នកណាទៅណោះហេតុអីលើកមកមើលយើងដាក់បន្ទប់ដាក់អូនៃចុះផ្លូវមន់មកឲ្យយើងហូបទៀតតើគេអាចមកទៀតទេបងស្រីនាំមនុស្សតែច្រើនណាស់បើជាសម្លាប់មនុស្ស3នាក់មិនបានបើខ្ញុំជិះបងវិញពេលនេះសម្លាប់ខ្លួនស្លាប់បាត់យូរហើយហេតុអីក៏ហ៊ានចេញមកក្រៅបែបនេះទៀតកុំបានចិត្តពេកហេតុអីខ្ញុំបានចិត្តមិនបានអ្នកគ្រូឲ្យខ្ញុំតែនិយាយជាមួយត្រកោជូដើម្បីប្រាក់សម្បទានតិចណាត្រកោជូយកព្រមឲ្យភារកិច្ចខ្ញុំបានសម្រេចប៉ុន្តែបងស្រីវិញបរាជ័យម្ដងហើយម្ដងទៀតខ្ញុំគិតថាមានសមត្ថភាពអីមកដណ្ដើមធ្វើជាម្ចាស់ភូមិគ្រឹះចន្ទ្រាជាមួយខ្ញុំដែរអ្នកគ្រូកំពុងរកខ្ញុំមិនបានណែនាំជាមួយទៀតទេនេះឯងលីនអ៊ីខាមូសូហ្វីក្មេងសំទៀនយើងត្រូវតែសម្លាប់ពួកឯងអ៊ីសានមកក្រោកយឺតយឺនអ៊ីសានកូនអកតញ្ញូធ្វើឲ្យម៉ែបារម្ភហើយពេលនេះកូនយ៉ាងម៉េចហើយប្រាប់ម៉ែមកមើលដកដង្ហើមស្រួលវិញហើយមករបួសនៅឈឺតិចតិចពេលនេះខ្ញុំលែងអីហើយព្រះជួយការពារឲ្យកូនម៉ែឆ្លងទុក្ខលំបាកមកបានចិនសឹងដល់ប្រុសដល់ប្រុសមានតម្រុយអ្នកដែលតាមសម្រាប់ពួកយើងហើយនៅនឹងមិនទាន់មាននេះប៉ុន្តែដល់ប្រុសទុកចិត្តចុះខ្ញុំបាត់បន្ថែមមនុស្សល្អទៅស៊ើបហើយមិនអីទេដល់ប្រុសតើជាអ្នកណាតែម៉ែជាហ៊ានប៉ះពាល់ត្រកូលម៉ូយើងមើលទៅលึกនេះអាចតាក់ទងនឹងប្រាក់សម្បត្តិរាជការប្រាក់អង្គម្ចាស់ទី7មានបន្ទូលថានៅទីមរបស់យើងយកការប្រាក់ខ្ពស់ពេកណាត់កូនទៅពិភាក្សាច្រើនដងប៉ុន្តែកូននៅតែមិនយល់ព្រមមើលទៅមានមនុស្សយល់ពីកំណត់របស់ប្រាក់អង្គម្ចាស់ទៅចាត់មនុស្សមកមុនទាំងអស់នេះមកពីម៉ែមិនល្អអ្នកម៉ែនោះគឺជារឿងដែលកំពុងហួសយូរហើយសម្ម៉ែក៏បន្ទោសខ្លួនឯងឲ្យតែពួកយើងបញ្ជូនពូឈីទៅដំណាក់ព្រះអង្គម្ចាស់ស្វែងរកបុត្រីព្រះអង្គម្ចាស់ទី7ឃើញបែបនេះព្រះអង្គម្ចាស់ទី7ច្បាស់ជាសព្វផ្ទៃហើយចិនសឹងបាទតើពូឈីគេយ៉ាងម៉េចហើយគេពូពុជីគេមិនអីទេតាមានរឿងអីទេតែប្រុសបើមិនព្រោះតែគេតើតែប្រុសអាចនឹងរបួសដល់ថ្នាក់នេះទេពុជីនេះឯណានិយាយមកខ្ញុំឃុំនៅបន្ទប់ដាក់អស់ប្រេះផ្ដាសអូយកូនប្រុសកូនប្រុសយឺតយឺតតែប្រុសយឺតមិនមែនមនុស្សប្រអស់ម្ចាស់រត់ទៀតដឹកអីតើបើជាគេមិនមែនក៏យើងធ្វើឲ្យគេមែនដែរតែប្រុសអ៊ីសានដាប់ប្រោះទស្សនារឿងភេទថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត